នៅក្នុងជំនួបជាមួយប្រធានាធិបតីប៉ាឡេស្ទីននាថ្ងៃអង្គារសប្តាហ៍នេះប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបង្ហាញពីការឈឺចាប់របស់រូបលោកចំពោះស្ថានភាពនៅប៉ាឡេស្ទីននិងបញ្ជាក់ជាថ្មីនូវការគាំទ្រយ៉ាងពេញលេញចំពោះរដ្ឋប៉ាឡេស្ទីនប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបង្ហាញពីការឈឺចាប់ចំពោះស្ថានភាពនៅប៉ាឡេស្ទីននិងការបាត់បង់ជីវិតជនស៊ីវិលយ៉ាងច្រើនលោកបានបញ្ជាក់ជាថ្មីនូវការគាំទ្ររបស់រុស្ស៊ីចំពោះការបង្កើតរដ្ឋប៉ាឡេស្ទីនពេញលេញទោះបីជាប្រទេសរុស្ស៊ីកំពុងជាប់ដៃក្នុងចំនួននៅអ៊ុយក្រែនក៏ដោយនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី13ខែសីហាឆ្នាំ2024លោកពូទីនបានជួបជាមួយប្រធានាធិបតីប៉ាឡេស្ទីនលោកម៉ាម៉ូតអាបាសនៅថ្ងៃអង្គារនិងបានសង្កត់ធ្ងន់ថារុស្ស៊ីនៅតែយកចិត្តទុកដាក់ចំពោះព្រឹត្តិការណ៍នៅមជ្ឈមបូព៌ាលោកបានថ្កោលទោសការបាត់បង់ជីវិតជនស៊ីវិលប៉ាឡេស្ទីនយ៉ាងច្រើននៅក្នុងចំនួនហ្គាហ្សានិងបានអពាវនាវឲ្យមានការបញ្ចប់អំពើហិង្សាទោះបីជារុស្ស៊ីមានទំនាក់ទំនងយូរអង្វែងជាមួយអ៊ីស្រាអែលក៏ដោយក៏ទីក្រុងមូស្គូបានបង្ហាញការគាំទ្រកាន់តែច្បាស់ចំពោះប៉ាឡេស្ទីនចាប់តាំងពីសង្គ្រាមហ្គាហ្សាបានផ្ទុះឡើងលោកពូទីនបានរិះគន់សកម្មភាពរបស់អ៊ីស្រាអែលនិងបានជួបជាមួយមេដឹកនាំក្រុមហាម៉ាស់លោកអាបាសបានថ្លែងអំណរគុណចំពោះការគាំទ្ររបស់រុស្ស៊ីនិងបានអំពាវនាវឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចាត់វិធានការបញ្ឈប់សកម្មភាពរបស់អ៊ីស្រាអែលទោះបីជារុស្ស៊ីបានព្យាយាមដាក់ខ្លួនជាអ្នកសម្របសម្រួលសន្តិភាពក៏ដោយលោកពូទីនមិនបានបង្ហាញពីគំនិតផ្ដួចផ្ដើមថ្មីណាមួយដើម្បីដោះស្រាយចំនួននោះទេលោកគ្រាន់តែបញ្ជាក់ជាថ្មីនៃការគ្រប់គ្រងរបស់រុស្ស៊ីចំពោះភាពជារដ្ឋប៉ាឡេស្ទីននិងការបដិញ្ញាចិត្តរបស់រុស្ស៊ីក្នុងការផ្ដល់ជំនួយមនុស្សធម៌រុស្ស៊ីក៏បានកសាងទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយអ៊ីរ៉ង់និងបានជំរុញឲ្យអ៊ីរ៉ង់អនុវត្តការអត់ធ្មត់និងជៀសវាងការស្លាប់របស់ជនស៊ីវិលអ៊ីស្រាអែលក្នុងការឆ្លើយតបរបស់ខ្លួនចំពោះការធ្វើឃាតមេដឹកនាំក្រុមហាម៉ាស់នៅទីក្រុងតេហេរ៉ង់កាលពីខែមុនចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12ដំឡឹងពីបូរីមេកុងឡែនឥឡូវនេះ